និយាយចឹងសង្សារស្រីល្ងងរបស់អូនឯងហ្នឹងមិនអី ហឹមតែនិយាយអីមួយហ្នឹងអូនបោកលុយបានរហូតហ្នឹងហើយចង់បានប៉ុន្មានណាហាបានហាបានហ្មង គិតទៅមនុស្សស្រីក៏ល្ងងដែរមានមនុស្សស្រីណាទៅស្រឡាញ់មនុស្សស្រីដូចគ្នា មែនហើយមានណាគេទៅស្រឡាញ់ភេទដូចគ្នាឯង គិតទៅសង្សារអញល្ងងហើយអញបោកលុយស្រួលទៅអញចង់ថាម៉ានក៏បានដែរស្រួលបោកណាស់ហើយ អូបងខ្ញុំភ្លេចឲ្យខ្ញុំ20រៀលទៀតមកបងគួរសាលាដល់ថ្ងៃឯង អាបងគួរសាលាទៀតអាថ្ងៃមុនបងតំឲ្យ20រៀលតំបងបានកន្លះខែហ្នឹងអូនឯងធ្វើដូចបងអត់ដែររៀនមែន ខ្ញុំថ្នាក់ទី12ណាបងខ្ញុំត្រូវរៀនណាប្រឡងត្រូវអីទៀត អើយស្ងាត់ហ្មងមករយៈនេះសំបីតែម៉ូតូឡានវាអត់មានហ្មងស្ងាត់អើយស្ងាត់រកស៊ីមិនទៅមករយៈហ្នឹង បងមករយៈហ្នឹងដូចស្ងាត់ដល់ អូនបើឲ្យរត់ទៅបានមិនអីមើលសំបីតែម៉ូតូឡានវាអត់មានផងណាបាក់រកស៊ីណាអូនលើគេបើកច្រើនយើងក៏បើកគេក៏បើកបើកដូចគ្នាហ្មងស្ងាត់ហ្មងនិយាយមែនអូស៊ីមិនទាន់គេទៅអញច្រឡំធ្វើមិន បងសុំលុយទៅរៀន អូនឯងយកមកទៀតហើយ យក20000 នេះ20000ចាយល្មមៗបានហើយមករយៈហ្នឹងបងលក់អត់សូវបានទេ ដឹងហើយអូបងខ្ញុំភ្លេចឲ្យខ្ញុំ20រៀលទៀតមកបងគួរសាលាដល់ថ្ងៃឯង អាបងគួរសាលាទៀតអាថ្ងៃមុនបងតំឲ្យ20រៀលតំបងបានកន្លះខែហ្នឹងអូនឯងធ្វើដូចបងអត់ដែររៀនមែនបងក៏ធ្លាប់រៀនដូចអូនឯងដែរអូនឯងយកទៅធ្វើអី20ដុល្លារ ខ្ញុំយកបងគួរខ្ញុំមិនមែនរៀនតែមួយមុខទេបងខ្ញុំថ្នាក់ទី12ណាបងខ្ញុំត្រូវរៀនណាប្រឡងត្រូវអីទៀត ណែ20ដុល្លារទៀត អរគុណច្រើនហើយបងអូនអូនឯងចាំបងយូរ ចាំយូរហើយហើយមិនបែងចូលចិត្តឲ្យខ្ញុំចាំនៅនឹងរហូតចឹងចាំនៅមុខផ្ទះគេគេមើលលេចមើលកាច់អូនខ្មាស់គេណា អើយអូនបើគ្រួសារបងពិបាកយ៉ាងហ្នឹងស្អីឯងបងសុំតោះចាំបងព្រោះអូនទៅញ៉ាំអីចាំចាំបងដុបវិញ ចាំក៏បាន នឹងកាន់ភៅចាំ អូនមើលទៅបងអូនណែងមករយៈហ្នឹងទៀនលុយរហូតទៀននេះទៀននោះលុយចាយច្រើនណាអូនហើយហាងយើងអត់សូវមានភ្ញៀវទេហើយបងអង្គុយតែចាយអញ្ចឹងតើអនាគតយើងគិតយ៉ាងម៉េចចឹងណែជួយណែនាំអូនណែផងកុំឲ្យចាយលុយច្រើនអូនបើនៅជាអញ្ចឹងទៀតណាអូនឯងធ្វើទង្វើបែបហ្នឹងទៀតណាថ្ងៃណាមួយហាងយើងគង់តែបិទទេអូនបិទឆាប់ឆាប់ហ្មងសារអូនណែហ្នឹង ហ្នឹងហើយអូនដឹងហើយចាំអូនជួយនិយាយវាឲ្យ អូនឯងជួយណែនាំផងណាអូននិយាយទៅយើងត្រូវការអនាគតទៅមុខទៀតយើងមិនមែនតែធំហ្នឹងទេអូនចឹងណែត្រូវតែផ្ដែផ្ដៅបងអូនណែបានល្អជាងហ្នឹង អត់អីចាំបងលក់អូនទៅក្រៅផ្លែ OK អូនតើចា បែកអូនឯងយូរមានអារម្មណ៍ថានឹកដល់កនេះ ហើយពីរអ្នកនឹងស្វីតរហូត អូនឯងតែនិយាយពីរអ្នកហ្នឹងហ៎ខាងដើមអី និយាយស្អីអានេះអូននិយាយចឹងសង្សារស្រីល្ងងរបស់អូនឯងហ្នឹងមិនអី ហឹមតែនិយាយអីមួយហ្នឹងអូនបោកលុយបានរហូតហ្នឹងហើយចង់បានប៉ុន្មានណាហាបានហាបានហ្មង គិតទៅមនុស្សស្រីក៏ល្ងងដែរមានមនុស្សស្រីណាទៅស្រឡាញ់មនុស្សស្រីដូចគ្នា មែនហើយមានណាគេទៅស្រឡាញ់ភេទដូចគ្នាឯងល្ងងមែនតោះពួកយើងញ៉ាំអីគេកំងមកទុកឯងអ្នកភេព្រោះឯងមានលុយច្រើនណាស់ ឲ្យហៅ ធ្វើម៉េចបើឥឡូវគីឡូច្រើនហ្នឹង ណែហើយមិនដឹងអត់ដឹងមិនបានស្បូរលុយចាយអត់ អញមិនដឹងហ៎មកហើយ គិតទៅសង្សារអញល្ងងហើយអញបោកលុយស្រួលទៅអញចង់ថាម៉ានក៏បានដែរស្រួលបោកណាស់ហើយ បើបោកបានអញ្ចឹង មានរបស់របរមានម៉ូតូមានអីបោកអស់ អញក៏ចង់បោកដែរគាត់ថាកូននឹងវាឆ្លាតអញអត់ដឹងគួរធ្វើម៉េចណា គ្មានអីពិបាកទេមកនិយាយប្រាប់ អើចាញ់ធ្វើតាម តែប៉ុណ្ណឹងនឹងតែបោកបានហើយកុំភ័យ ហូយខ្ញុំធន់ណាស់ខ្ញុំមានអារម្មណ៍ថាខ្ញុំស្រឡាញ់គ្នាមួយបែងពិបាកដល់ហើយហើយខ្ញុំត្រូវតែយកបែងឈប់នៅមុខផ្ទះគេគេត្រូវមើលលើមើលក្រោមខ្ញុំមានអារម្មណ៍ថាខ្ញុំពិបាកមែនតែនហ្មងហើយណាតិចទៀតណាបងស្រីខ្ញុំត្រូវយកម៉ូតូវិញហើយហើយខ្ញុំអត់មានម៉ូតូអីទៅយកបែងទៀតទេហើយក៏អត់មានម៉ូតូអីយកទៅរៀនទៀតដែរអញ្ចឹងណាបែងណាស្រឡាញ់ខ្ញុំតទៅទៀតណាបែងត្រូវតែសុំបងបែងណាទិញម៉ូតូឲ្យបាន អត់អីទេចឹងចាំបងទៅនិយាយមួយបង ចឹងគួរឲ្យស្រឡាញ់តិច បងមានអីស៊ីអត់ ហាចឹងថ្ងៃហ្នឹងអត់អាចទៅរៀនចឹង អត់ទេខ្ញុំដើររហូតចឹងខ្ញុំមកទៅទេខ្ញុំខ្មាស់គេខ្ញុំរៀនថ្នាក់ទី12ឯងបង ហាចុះខានឯងដើរតាមរហូតទេតា អត់ខ្ញុំត្រូវការបានម៉ូតូបានខ្ញុំទៅរៀនបានអញ្ចឹងណាខ្ញុំមកទៅហ្មងឈប់រៀនហ្មង ចុះបងធ្លាប់និយាយទេតារៀនចប់ទី12បានបងទិញម៉ូតូឲ្យ បើអត់បានម៉ូតូទេខ្ញុំអត់ទៅរៀនទេ ហាអូនឯងឥឡូវប្លែកម៉េះអូនឯងមកបខំបខំបងចឹងបងរកលុយមិនតាន់ អត់ដឹងទេម៉ែធ្វើបងគេត្រូវតែទិញម៉ូតូខ្ញុំឲ្យបានតែអញ្ចឹងខ្ញុំឈប់រៀនហ្មង អូនអូនឯងរយគេ អឺគាត់មកឲ្យអូនទិញម៉ូតូឲ្យហ្នឹង អីគេលុយទេណាដល់ម៉ូតូហ្នឹងបានពាន់អត់ញៀវដល់អត់មានហាងក៏អត់សូវបានចំណូលទៀតបានលុយមកពីណាទិញម៉ូតូរាប់ពាន់អូនឯងមានគិតអត់យកអីមកនិយាយរាល់ថ្ងៃហ្នឹងហ៎ដល់មកខ្វល់ឯងមកទៅការលុយ50ពីដាក់ម៉ែណាសុំ លុយទៀតហ่ะបែងតំតែផ្ញើឲ្យប៉ាបែង50ដុល្លារថ្ងៃមុនតាហើយឥឡូវ50ដុល្លារផ្ញើទៅម៉ាក់ទៀតហ่ะ អូអូនឯងចិត្តខ្លាចអូនឯងចុះម៉ាក់បងហ៎បងក៏ហត់ដែរណាបងធ្វើការដែរតាឥឡូវបងខ្វល់ហើយបងសំខាន់មកទៅការលុយដាក់ឲ្យម៉ាក់ អត់អីទេចាំស្អែកអូនអ្នកដាក់ឲ្យ អូខេបងទៅចឹង